ធ្វើតេស្តមើលមួយផ្លែតណាតេស្តមើលសិនណាអត់តន់អីចាំបងសេរីក៏អីដាក់ថាក៏អីនឹងត្រូវប្រវាយតាណាដែលឲ្យណៃនឹងយកវាឲ្យយើងស្រួលណាអូខេឥឡូវត្រៀមអូនអូនជួយជួយអូនមានចេញទីឆ្នៃទៀតណាកុំឲ្យពួកអូខេត្រៀមបាទត្រៀម3បាទចាប់ទៅបាទទៀងណាទៀងគ្នាបាទធ្វើម៉េចទៀងឲ្យឈ្នះមកឲ្យឯកោបាទអោនអោនមកបាទអោនកាប់គោះគោះឲ្យបានបាទអ្នកណាកម្លាំងខ្លាំងជាងហោះជាងមកអោនជាងខ្លាំងអើយចាំមកអោនពេលខាងគោះគោះមកជាមួយណាបាទជាមួយអូខេ Okay.